ទីខេអឹមគ្រឿងសំអាងពីប្រទេសកូរ៉េកូរ៉េខាងជើងបានបាញ់មីស៊ីលដែលមានមូលដ្ឋានលើនាវាដែនទឹកនៅឆ្នេរសមុទ្រភាគខាងកើតរបស់ខ្លួននៅពេលដែលប្រទេសនេះបង្កើនសមត្ថភាពយោធារបស់ខ្លួនមីស៊ីលរបស់កូរ៉េខាងជើងត្រូវបានបាញ់ចេញពីកប៉ាល់មួយនៅសមុទ្រខាងកើតកាលពីដើមខែនេះតែពេលនេះត្រូវបានគេបង្ហើបឲ្យដឹងមីស៊ីលពិតប្រាកដមិនទាន់ត្រូវបានគេដឹងនៅឡើយទេប៉ុន្តែក្រុមមន្ត្រីបានលើកឡើងថាប្រភេទម
ខ្ញុំបាទហ៊ានវ៉ាន់ធីពីទូរទស្សន៍អនឡាញធីអិនអឹម OS Revolt Cambodia ជាផលិតផល OI